រដ្ឋាភិបាលនឹងដាក់ឲ្យដំណើរការប្រលានយន្តហោះតារាសាគរនៅខែមិថុនាខាងមុខគណៈបច្ចុប្បន្នកំពុងធ្វើតេស្តសាកល្បងអាកាសយានដ្ឋានអន្តរជាតិតារាសាគរខេត្តកោះកុងក្រុងនឹងដាក់ឲ្យដំណើរការប្រតិបត្តិការហោះហើរនាខែមិថុនាខាងមុខនេះគណៈបច្ចុប្បន្ននេះបានកំពុងធ្វើតេស្តសម្ភារៈឬឧបករណ៍ផ្សេងៗដើម្បីធានាថានឹងដំណើរការដោយល្អប្រសើរនិងដោយរលូនលោកសិនច័ន្ទសេរីវុទ្ធាមន្ត្រីអ្នកនាំពាក្យនិងជារដ្ឋលេខាធិការអាកាសចរស៊ីវិលបានមានប្រសាសន៍ឲ្យដឹងនាព្រឹកថ្ងៃទី15មីនានេះថាបន្ទាប់ពីបញ្ចប់ការសាងសង់រួចរាល់កាលពីខែធ្នូឆ្នាំ2020កន្លងមកបច្ចុប្បន្ននេះក្រុមហ៊ុនកំពុងដំណើរការស្នើសុំវិញ្ញាបនបត្រពីក្រសួងដើម្បីបើកប្រតិបត្តិការឲ្យយន្តហោះអាចចុះចតបានលោកបន្តទៀតថាបច្ចុប្បន្នអាកាសចរស៊ីវិលកំពុងពិនិត្យដើម្បីផ្ដល់វិញ្ញាបនបត្រនេះដោយត្រូវការពេលវេលារយៈពេល6ខែដើម្បីធានាថាក្រុមហ៊ុនបានធ្វើតេស្តសម្ភារៈនិងឧបករណ៍បានរលូនហើយទើបចេញវិញ្ញាបនបត្រឲ្យក្រុមហ៊ុនដាក់ដំណើរការនៅប្រលានយន្តហោះនេះលោកបន្តថាហេតុនេះបើតាមពេលវេលាកំណត់ការហោះហើរនឹងអាចចាប់ផ្ដើមនៅខែមិថុនាខាងមុខនេះលោកសិនច័ន្ទសេរីវុទ្ធាបានបញ្ជាក់ថាការពុតការសាងសង់ប្រលាននេះត្រូវចប់ហើយប៉ុន្តែត្រូវធ្វើតេស្តសាកល្បងហើយការដាក់ពាក្យស្នើសុំវិញ្ញាបនបត្រមានរយៈពេល6ខែចាប់ពីការសាងសង់ឡើងទៅអញ្ចឹងរយៈពេលនឹងសាកល្បងធ្វើតេស្តផងដាក់ពាក្យស្នើសុំផងដល់អញ្ចឹងសំគ្នាទាំងអស់លោកបន្តថាការធ្វើតេស្តសាកល្បងធម្មតាទេត្រូវយកយន្តហោះមកតេស្តត្រូវយកឧបករណ៍មកតេស្តតេស្តឧបករណ៍ដែលបំពាក់ហើយវាដើរស្រួលដែរឬអត់ហើយពាក់ព័ន្ធជាមួយនឹងការហោះហើររបស់យន្តហោះអាកាសយានដ្ឋានអន្តរជាតិតារាសាគរមានតម្លៃសរុបប្រមាណ350លានដុល្លារត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុនចិន China Film Tianjin Union Development Group UDG ដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលកម្ពុជាសម្រាប់សាងសង់ប្រលានយន្តហោះនិងការអភិវឌ្ឍតំបន់ផ្សេងៗទៀតនៅក្នុងស្រុកបតុមសាគរខេត្តកោះកុងក្បែរនឹងឈូនសមុទ្រប្រទេសថៃ